ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនឡើយនៅក្រុមកម្ពុជាទីស្រឡាញ់យើងបានមកដល់ចាសស្តុបហើយឥឡូវយើងនឹងយកអាហារមកចែកជូនដែលថាវិការទទួលបាននោះគឺពីអ្នកមីងកំលៀងភូក៏ដូចជាអ្នកមីងធីហ្វានីចាសអើកូនតាអើកូនមកកូនអត់កម្លាំងហ៎អើកូនមកអណាប់អែមកណាតាកាយហ្នឹងវិញចតាបានហើយបានទឹកបានបាយមកហើយចាអើកូនអណាតាកូនបានណាដូចកូនបានទឹកផងហ៎បានទេតាចាចាឥឡូវនឹងក្រុមកម្មជាទីស្រឡាញ់យើងបន្តដំណើរមកទៀតព្រោះថាអូបើសិនជានេះដាក់បើសិនជានេះដាក់នៅនេះឲ្យគាត់មកព្រោះគាត់សម្រាណហើយខួចណាអូនដាក់នៅគៀនហ្នឹងដាក់បាយគៀនហ្នឹងឲ្យគាត់មកជាបាយផ្អែមមកចាធោតាសម្រាប់ណអូនបងមកជួយតិចមកជួយកាន់តិចមកI just want
នទៅខ្លួនមើលសុខសบายទាំងអស់គ្នាបងបាទសុខសบายទាំងអស់គ្នា